កុំបារម្ភពេកចំពោះបច្ចេកវិទ្យាដែលកាន់តែទំនើបទាន់សម័យការបារម្ភនេះស័ក្តិសមតែចំពោះមនុស្សឬក៏រចនាសម្ព័ន្ធការងារណាមួយដែលមិនសូវប្រកបវិជ្ជាថ្ងៃនេះយើងនិយាយអំពី AI មានសំណួររបស់លោកម្នាក់គាត់អត់បានបញ្ចេញអត្តសញ្ញាណអត់ដឹងអាយុទេប៉ុន្តែគាត់សួរគ្នាថាតើ AI នឹងជាកត្តាគំរាមកំហែងយ៉ាងណាចំពោះពិភពច្នៃប្រឌិតក៏ដូចជាឧស្សាហកម្មកំសាន្តនិងឧស្សាហកម្មដទៃទៀតនៅកម្ពុជាក៏ដូចជាពិភពលោកអញ្ចឹងយើងលើកប្រធានបទគ្នានៅថ្ងៃនេះតើ AI ប៉ះទង្គិចបែបណាទៅលើទីផ្សារការងារសម្រាប់ខ្ញុំយល់ថានេះគឺជាការបារម្ភមួយដែលអត់ពិតជាក់ស្ដែងទេនៅក្នុងភាគរយច្រើន AI គឺជាសញ្ញាវិជ្ជមានសម្រាប់មូលដ្ឋាននៅក្នុងការបង្កើនការងារទៅវិញហើយជាប្រភេទការងារដែលមានតម្លៃជាប្រភេទការងារដែលងាយស្រួលជាងជំនាន់មុនៗហេតុអីបានជាខ្ញុំលើកឡើងអញ្ចឹងការគិតឃើញទៅផ្នែកវិជ្ជមានខ្ញុំយល់ថាវត្តមានរបស់ AI ប្រសិទ្ធភាពរបស់ AI នឹងចូលមកបង្កើននៅវិធីសាស្ត្រសម្រាប់ការសិក្សាបង្កើនជំនាញលើមនុស្សគ្រប់រូបគ្រប់វ័យពីចម្ងាយហើយមានតម្លៃទាបហេតុអីបានជាខ្ញុំនិយាយអញ្ចឹងនៅពេលដែលយើងយល់ថា AI នឹងចូលមកជំនួសដូចជា AI នឹងធ្វើឲ្យមាន smart garden នៅក្នុងរយៈពេលខ្លីនៅពេលខាងមុខដូចជាបង្កើតនៅការ cleaning service ដូចជាការបោសសម្អាតការរៀបចំសួនច្បារការបង្កើតនៅរចនាសម្ព័ន្ធភ្លើងបំភ្លឺរចនាសម្ព័ន្ធនៅការស្រោចទឹកនៅតាមសួនសាធារណៈការប្រមូលសំរាមឬការងារផ្សេងៗដែលយើងបារម្ភថានឹងធ្វើឲ្យមនុស្សជាច្រើនបាត់បង់ការងារប្រចាំថ្ងៃរបស់គាត់យើងគួរតែគិតវិញថាការងារអស់នេះនឹងត្រូវបានសម្រាលដោយ AI បើសិនយើងគិតលើផ្នែក positive side ហើយពួកគាត់មានឱកាសនៅក្នុងការសិក្សាជំនាញមួយដែលល្អប្រសើរជាងការងារបច្ចុប្បន្នឧទាហរណ៍ថាឥឡូវយើងត្រូវការរៀនជំនាញក្នុងតម្លៃមួយថ្លៃឧទាហរណ៍ថា100ដុល្លារសម្រាប់រយៈពេល3ថ្ងៃនៅក្នុងករណីដែលយើងមានប្រព័ន្ធដែលទំនើបជាងនេះអ្នកទាំងអស់គ្នាអាច access ទៅកាន់ថ្នាក់ការសិក្សាមជ្ឈមណ្ឌលសិក្សានៅលើអនឡាញដែលមានតម្លៃត្រឹមតែ20ដុល្លារក្នុងរយៈពេល3ថ្ងៃតើយ៉ាងម៉េចវិញហើយងាយស្រួលទីមួយយើងមិនបាច់ធ្វើដំណើរយើងមិនបាច់ចាំទៅដល់ទីកន្លែងទើបរៀនបានហើយមុខងារកាន់តែច្រើនឡើងនៅក្នុងបណ្ដាញអ៊ីនធឺណិតដែល AI នឹងជួយធ្វើយ៉ាងណាឲ្យយើងអាចជ្រើសរើសបាននៅអាជីពមួយដែលស៊ីសង្វាក់មែនទែនទៅនឹងកិត្យានុសម្ពុះទៅនឹងសក្តានុពលផ្ទាល់ខ្លួនទេពកោសល្យពីកំណើតមធ្យោបាយដែលមានលក្ខណៈប្លែកៗពីគ្នារវាងមនុស្សម្នាក់ទៅមនុស្សម្នាក់ដែលធ្វើឲ្យគេដឹងថាជំនាញណាសមជាមួយមនុស្សប្រភេទណាគាត់សមនឹងប្រកាន់តួនាទីបែបណានៅក្នុងបរិស្ថានការងារបែបណានេះគឺជាមធ្យោបាយដែល AI មានសមត្ថភាពខ្ពស់ជាងអ្នកគ្រប់គ្រងទៅលើធនធានមនុស្សនៅក្នុងពេលបច្ចុប្បន្នលើផ្នែកវិជ្ជាសាស្ត្រលើផ្នែកវិជ្ជាសាស្ត្រយើងគិតថាអូបើសិនជា AI មកដល់តួនាទីជំនួសគិលានុបដ្ឋាយិកាជំនួសឲ្យវិជ្ជាបណ្ឌិតតើពួកគេនឹងបាត់បង់ការងារហើយអ្នកដែលសិក្សាផ្នែកវិទ្យាសាស្ត្រសុខាភិបាលនឹងត្រូវបោះបង់ចោលការព្យាយាមឬក៏យ៉ាងម៉េចភ័យខ្លាចចំពោះកត្តាគំរាមកំហែងបាត់បង់តួនាទីរបស់ខ្លួននៅក្នុងសង្គមថែទាំសុខុមាលភាពឬក៏យ៉ាងម៉េចខ្ញុំគិតផ្សេងដែលខ្ញុំការសិក្សាមួយចំនួនបានបង្ហាញថាបើសិនជា AI អាចជួយដល់វិជ្ជាបណ្ឌិតជំនាញនៅក្នុងការដឹងភ្លាមៗអំពីប្រវត្តិរបស់អ្នកជំងឺដែលគាត់ធ្លាប់ឆ្លងកាត់ការព្យាបាលដែលគាត់ធ្លាប់មានបទពិសោធន៍មានន័យថាខ្លួនមនុស្សហ្នឹងធ្លាប់ធ្វើការជាមួយថ្នាំអីខ្លះធ្លាប់ឆ្លងកាត់ការវះកាត់កន្លែងណាខ្លះធ្លាប់មានប្រតិកម្មជាមួយអ្វីខ្លះខ្ញុំគិតថាយើងកាត់បន្ថយពេលវេលានៅក្នុងការសិក្សាពីរឿងទាំងអស់នេះបើសិនជាយើងមាន system ដែលអាចជួយដល់ផ្នែកវិទ្យាសាស្ត្រសុខាភិបាលហើយ AI អាចជួយនៅក្នុងការស្ដារឡើងវិញនៅប្រវត្តិពិតប្រាកដនៃជំងឺឬក៏ស្ថានភាពជំងឺរបស់គាត់ភាពស៊ាំនៅក្នុងរាងកាយរបស់គាត់អ្វីផ្សេងទៀតដែលធ្វើឲ្យការវិភាគរបស់វិជ្ជបណ្ឌិតជំនាញកាន់តែលឿនកាន់តែរហ័សធ្វើឲ្យការងាររបស់គាត់កាន់តែមានប្រសិទ្ធភាពជាងមុនចំណុចទី3លើផ្នែក copyright ឬក៏ផ្នែកគេហៅថាសំខាន់នៅក្នុងផ្នែកធុរកិច្ចគ្រប់ប្រភេទជាពិសេសផ្នែកកម្មសិទ្ធិបញ្ញាលើ digital ក៏ដូចជាសិល្បៈផ្សេងៗទៀតនៅក្នុងទម្រង់បែបវិទ្យាសាស្ត្របែបជឿនលឿនតើ AI អាចជួយអីខ្លះបើយើងមើលទៅលើ positive side ខ្ញុំគិតថា AI អាចកំណត់ដឹងថារបស់នេះជារបស់អ្នកណាហើយត្រូវបានចុះបញ្ជីដោយអ្នកណានៅលើ cloud នៅលើ online ដែលជាមធ្យោបាយរហ័សដែលធ្វើឲ្យគ្រប់គ្នាមានទំនុកចិត្តជាង system ទាំងឡាយជាងរចនាសម្ព័ន្ធទាំងឡាយនៅក្នុងការពារកម្មសិទ្ធិបញ្ញានាពេលបច្ចុប្បន្នដែលយើងមានគ្រាន់តែ3ចំណុចនេះខ្ញុំសង្ឃឹមថាម្ចាស់សំណួរដែលខ្ញុំអត់ដឹងអាយុខ្ញុំអត់ដឹងគួរហៅប្អូនឬពូឬបងអាចនឹងមានទស្សនៈសុតិធិនិយមឡើងវិញជាងមុន
សម្រាប់វត្តមានរបស់ AI ទៅលើទីផ្សារការងារក៏ដូចជានៅក្នុងវិស័យផ្សេងផ្សេងទៀតជាចុងក្រោយទស្សនៈដល់ទីនេះខ្ញុំមានមតិមួយជូនថាកុំបារម្ភពេកចំពោះបច្ចេកវិទ្យាដែលកាន់តែទំនើបទាន់សម័យការបារម្ភនេះស័ក្តិសមតែចំពោះមនុស្សឬក៏រចនាសម្ព័ន្ធការងារណាមួយដែលមិនសូវប្រកបបជាឬក៏ក្រុមបុគ្គលដែលគាត់មានបញ្ហាមិនច្បាស់លាស់ទៅនឹងអ្វីមួយដែលជាភាពយូនិកផ្ទាល់ខ្លួនសម្រាប់បច្ចេកវិទ្យាជាទូទៅគឺតែងតែលើកកម្ពស់ឬក៏គេហៅថាពង្រឹងអំណាចសម្រាប់អ្នកណាម្នាក់ដែលមានកម្មសិទ្ធិរបស់ខ្លួនឯងមានលក្ខណៈពិសេសលក្ខណៈដាច់ដោយឡែកខ្ញុំឧទាហរណ៍រឿងមួយតាក់ទងជាមួយបណ្ដាញសង្គមកាលពី15ឆ្នាំមុនយើងនិយាយថា20ឆ្នាំមុនចោះពួកយើងមានបញ្ហាមួយចំនួនគឺបើសិនជាយើងចេះច្រៀងយើងចេះគូររូបយើងចេះនិយាយ podcast ដូចជាធ្វើជាពិធីករពិធីការនីឬក៏អ្នករាយការណ៍ព័ត៌មានវាទាល់តែយើងត្រូវបានគេជួលដោយស្ថានីយ៍ទូរទស្សន៍ឬក៏ផលិតកម្មឬក៏អ្នកណាម្នាក់ដែលមានឥទ្ធិពលក្រុមណាមួយដែលមានឥទ្ធិពលនៅក្នុងការផ្សាយចេញទើបយើងអាចបង្ហាញទេពកោសល្យនោះទៅកាន់សហគមន៍នានាប៉ុន្តែឥឡូវនេះអត់ទេដោយសារតែបច្ចេកវិទ្យានិងការបើកចំហឱកាសនៅលើអ៊ីនធឺណិតអនឡាញមនុស្សទាំងឡាយមានសមត្ថភាពមានឱកាសសឹងតែស្មើគ្នាប្រសិនបើអ្នកមានទេពកោសល្យអ្នកនឹងត្រូវបានគេមើលឃើញហើយបើសិនជាអ្នកមានការព្យាយាមមានសតិធិនិយមមានទស្សនវិជ្ជមានអ្នកកាន់តែទទួលបានជោគជ័យទ្វេឡើងអញ្ចឹងជាសរុបមកវិញយើងអាចនិយាយបាននេះថា AI គឺជាការចូលមកពង្រឹងអំណាចមនុស្សមិនមែន AI ចូលមកដើម្បីបន្ទាបបង្អាប់មនុស្សដណ្ដើមការងាររបស់មនុស្សឬក៏កំណត់ថាមនុស្សមានព្រំដែនត្រឹមប៉ុណ្ណេះ AI ពូកែជាងប៉ុណ្ណេះទេអត់ទេខ្ញុំអត់គិតថាអញ្ចឹងទេ AI នឹងជួយសម្រួលការងាររបស់យើងឲ្យយើងធ្វើការដែលមានសារៈប្រយោជន៍ជាងមុនហើយពួក AI នឹងទៅជំនួសយើងនៅកន្លែងមួយចំនួនដែលយើងអត់ចាំបាច់ធ្វើដោយខ្លួនឯងទេនឹងមានអ្នកធ្វើការជំនួសសូមអរគុណសម្រាប់ការផ្ញើសំណួរមកបើសិនជាចម្លើយរបស់ខ្ញុំមិនត្រូវចិត្តឬក៏បងអូនមិនយល់ត្រង់ណាសូមទោសម្ចាស់សំណួរអដឹងថាជាបងឬក៏បងអូនទេអាចផ្ញើមកកាន់កម្មវិធីរបស់យើងខ្ញុំសារជាថ្មីសូមអរគុណ